ការសម្រេចរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាគឺសម្ដេចតេជោសែនថាមិនយកលុយពីយានយន្តឆ្លងកាត់ផ្លូវជាតិលេខ4គឺមានការទាក់ទាញឲ្យមានការគ្រប់គ្រងកាន់តែខ្លាំងពីម៉ោងកន្លះមុនអោសានុវត្តមកដល់ពលគឺនៅម៉ោង 9:30 នាទីមុនការកំណត់មិនឲ្យក្រុមហ៊ុន AZ Distribution យកលុយពីយានយន្តដែលឆ្លងកាត់តាមបណ្ដោយផ្លូវលេខ4នាម៉ោង 12:00 នាទីយប់រហូតមកដល់ព្រឹកថ្ងៃទី14ខែមករានេះការយកលុយដោយក្រុមហ៊ុន AZ ត្រូវបានបិទបញ្ចប់ទាំងស្រុងការសម្រេចនេះការសម្រេចរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានទាក់ទាញឲ្យមានការគាំទ្រយ៉ាងខ្លាំងក្លាពីប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសពិសេសប្រជាពលរដ្ឋដែលមានលំនៅឋានតាមបណ្ដោយកំណត់ផ្លូវជាតិលេខ4ពីរាជធានីភ្នំពេញទៅកាន់ខេត្តព្រះសីហនុហើយបាយចិត្តយើងបានគេវត្ថុថយអញ្ចឹងយើងជួលរត់តែងដែរខ្ញុំអរគុណអរគុណរដ្ឋាភិបាលបានកាត់ធូរថយអត់យកអញ្ចឹងវាល្អគេរត់យើងជួលធ្វើដំណើរសំថាវការបានច្រើនស្រួលតែយើងអត់បងដោយតាមនៅ2-3នាក់ក៏យើងអាចចូលពេញកើតមកបងសំមកទៅមកបងសំកើតអាហ្នឹងវាចោះតម្លៃដែរយើងគ្រាន់បានធូរមួយប្រេងមួយដែរហ្នឹងសូមអរគុណដាច់ឲ្យបានឈប់យកលុយនៅកម្ពូលហ្នឹងទាំង3កន្លែងខ្ញុំអត់មានអីច្រើនទេគ្រាន់តែថាចង់ឲ្យបើអត់យកលុយហើយសូមឲ្យខ្នល់នឹងវាស្អាតតែរហូតសម្ដេចតេជោហ៊ុនសែនប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានបញ្ជាក់អំឡុងកិច្ចប្រជុំសភាកាលពីថ្ងៃទី13ខែមករាឆ្នាំ2016ថាការលុបចោលកិច្ចសន្យាឲ្យយកផ្លូវទាំងមូលមកគ្រប់គ្រងដោយរដ្ឋបែបនេះនឹងបានទទួលការបង់ប្រាក់សម្រាប់រថយន្តទាំងអស់ដែលធ្វើដំណើរតាមផ្លូវនេះនឹងបានជាផលប្រយោជន៍សម្រាប់ប្រជាជនកម្ពុជាការលុបចោលមិនយកប្រាក់ពីរថយន្តដែលឆ្លងកាត់កំណត់ផ្លូវជាតិលេខ4នេះបើតាមសម្ដេចប្រមុខរាជរដ្ឋាភិបាលបានឲ្យដឹងថាគឺដោយសារតែមានសំណុំពរពីប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដោយផ្លូវជាតិលេខ4និងប្រជាពលរដ្ឋទូទាំងប្រទេសដែលធ្វើដំណើរឆ្លងកាត់ផ្លូវមួយនេះដែលបានសំណុំពរមកកាន់រាជរដ្ឋាភិបាលនិងខ្ញុំផ្ទាល់អំពីការពិបាកគ្រប់យ៉ាងក្នុងការបង់លុយសម្រាប់ការធ្វើដំណើរលើផ្លូវជាតិមួយនេះជាមួយគ្នាសម្ដេចប្រមុខរាជរដ្ឋាភិបាលក៏បានបញ្ជាក់បន្ថែមនៅក្នុងបណ្ដាញសង្គម Facebook របស់សម្ដេចផងដែរថាកង្វល់នឹងការព្រួយបារម្ភរបស់ប្រជាពលរដ្ឋគឺជាកង្វល់នឹងការព្រួយបារម្ភរបស់ខ្ញុំផ្ទាល់